សំណួរទី1នៅសម័យសង្គមរាស្ត្រនិយមតើមានរោងចក្រនិងក្រុមហ៊ុនអ្វីខ្លះសម័យសង្គមរាស្ត្រនិយមមានរោងចក្រនិងក្រុមហ៊ុនជាច្រើនដូចជាក្រុមហ៊ុនអន្តរជាតិ New Hampshire និងក្រុមហ៊ុនប្រេងកាតិច A Social ដែលជាក្រុមហ៊ុនបរទេសមានធនាគារ Chatterit ធនាគារ Hong Kong ធនាគារ Ohotoksu ដែលជាក្រុមហ៊ុនអង់គ្លេសនិងជប៉ុននៅឆ្នាំ1963រាជរដ្ឋាភិបាលបានបង្កើតក្រុមហ៊ុនពាណិជ្ជកម្មមួយទៀតគឺក្រុមហ៊ុន Aaron Niharon ដែលជារបស់រដ្ឋនិងឯកជននៅឆ្នាំ1964រាជរដ្ឋាភិបាលបានបង្កើតក្រុមហ៊ុនពាណិជ្ជកម្មរដ្ឋនិងឯកជនពីរគឺក្រុមហ៊ុនខ្មែរនៃការទិញផលិតផលកសិកម្មសូរ៉ាប៉ានិងក្រុមហ៊ុនជាតិនៃការចែករំលែកទំនិញនាំចូលសូណាព្រីមរាជរដ្ឋាភិបាលក៏បានកសាងរោងចក្រស្រាបៀររោងចក្រក្តារបន្ទះរោងចក្រវាយភ័ណ្ឌរោងចក្រក្រដាសរោងចក្រកែវរោងចក្រស៊ីម៉ងត៍រោងចក្រស្កររោងចក្រក្រចៅរោងចក្រដំឡើងត្រាក់ទ័រសំណួរទី2ដើម្បីលើកកម្ពស់វិស័យសិក្សាធិការជាតិដារាជរដ្ឋាភិបាលសម័យសង្គមរាស្ត្រនិយមបានធ្វើដូចម្តេចខ្លះដើម្បីលើកកម្ពស់វិស័យសិក្សាធិការជាតិរាជរដ្ឋាភិបាលសម័យសង្គមរាស្ត្រនិយមបានធ្វើដូចតទៅអភិវឌ្ឍវិស័យអប់រំឲ្យមានគុណភាពនិងប្រសិទ្ធភាពដោយបានបណ្ដុះបណ្ដាលគ្រូបង្រៀននិងកសាងសាលារៀនចាប់ពីបឋមសិក្សារហូតដល់សាកលវិទ្យាល័យនៅឆ្នាំ1960បង្កើតឲ្យមានសាកលវិទ្យាល័យភូមិន្ទភ្នំពេញមហាវិទ្យាល័យនីតិសាស្ត្រមហាវិទ្យាល័យវិទ្យាសាស្ត្រមហាវិទ្យាល័យវិទ្យាសាស្ត្រខាងសាសនាគឺបង្កើតឲ្យមានពុទ្ធធម្មសិក្សារហូតដល់ពុទ្ធមហាវិទ្យាល័យនៅឆ្នាំ1961បានលើកស្ទួយវិស័យកីឡាពោលគឺបានជួបគ្រូបង្ហាត់មកពីបរទេសដូចជាកីឡាបាល់ទាត់ជួលគ្រូបង្វឹកមកពីឆេកូស្លូវ៉ាគីសម្រាប់កីឡាបាល់ទះជួលគ្រូបង្វឹកមកពីសហរដ្ឋអាមេរិកសម្រាប់កីឡាវាយសីជួលគ្រូបង្វឹកមកពីប្រទេសអូស្ត្រាលីបង្កើតកីឡានៅតាមក្រសួងមន្ទីរសាលារៀនសហគ្រាសរដ្ឋនិងឯកជនបង្កើតឲ្យមានទីលានកីឡាផ្សេងៗនៅគ្រប់ស្រុកខេត្តក្រុងដកស្រង់ពីសៀវភៅប្រវត្តិវិទ្យាថ្នាក់ទី12